ពីសប្តាហ៍មុនចាប់ឆ្នោតប៉ះព្រះខេនរីស្វ័យរៀងយ៉ាង Elephant FC បរាជ័យពីប្រកួតជាប់គ្នានៅម៉ាឡេស៊ីក្រុមបាល់ទាត់យ៉ាង Elephant FC របស់ឡាវបានចាប់ឆ្នោតជួបជាមួយនឹងក្រុមបាល់ទាត់ព្រះខេនរីស្វ័យរៀងក្នុងការប្រកួតជើងឯកតំបន់អាស៊ាន Sophie Cup ឆ្នាំ 2024-2025 ក្នុងវគ្គជម្រុះបឋមស្របពេលដែលក្លឹបទើបតែបញ្ចប់បេសកកម្មក្នុងការប្រកួតពានរង្វាន់មិត្តភាពនៅប្រទេសម៉ាឡេស៊ី Selangor KUSLE Asian Challenge ឆ្នាំ2024ដោយបរាជ័យពីប្រកួតជាប់គ្នាតែម្ដងពានរង្វាន់ Selangor KUSLE Asian Challenge ឆ្នាំ2024រៀបចំឡើងដោយក្លឹបបាល់ទាត់ Selangor FC របស់ម៉ាឡេស៊ីបានអញ្ជើញក្រុមបាល់ទាត់ចំនួន3ចូលរួមប្រកួតមានដូចជា Balaskar Khasa FC របស់សិង្ហបុរី Dulipen Giran Muta Makota FC របស់ប្រ៊ុយណេនិង Yang Elephant FC របស់ឡាវដែលការប្រកួតនោះធ្វើឡើងនៅក្នុងកីឡដ្ឋាន MBPG របស់ខ្លួនលទ្ធផលនៃការប្រកួតនៅថ្ងៃទី26ខែមេសាឆ្នាំ2024 Balaskar Khasa FC បានយកឈ្នះលើ Yang Elephant ដែលលទ្ធផល 1-0Selangor FC បានយកឈ្នះលើក្រុមបាល់ទាត់ DPMM FC ដោយលទ្ធផល 4-0 ប្រកួតទី2នៅថ្ងៃទី28ខែមេសាឆ្នាំ2024 DPMM FC បានស្មើគ្នាជាមួយនឹង Balaskar Khasa FC ដោយលទ្ធផល 3-3 រីឯ Selangor FC បានយកឈ្នះលើ Yang Elephant ដោយលទ្ធផល 4-0 ក្រុមបាល់ទាត់ Yang Elephant FC បង្កើតឡើងដំបូងនៅឆ្នាំ2015ស្របពេលបច្ចុប្បន្នគឺមានលោក Lim Jason ជនជាតិសិង្ហបុរីជាប្រធានក្លឹបក្រុមនេះក្រុងជើងឯកនៃពានរង្វាន់លីកកំពូលឡាវឡាវលីកអងចំនួន2លើកជាប់គ្នានៅឆ្នាំ2022និងនៅឆ្នាំ2023ស្របពេលដែលពានរង្វាន់មួយទៀតគឺឡាវ FF Cup នៅឆ្នាំ2020និងនៅឆ្នាំ2022ចំណែកនៅក្នុងពានរង្វាន់ Sophie Cup ឆ្នាំ 2024-2025 វិញគឺតម្រូវឲ្យក្រុមចូលរួមប្រកួតចំនួន14ក្រុមដែលបែងចែកការប្រកួតចំនួន2វគ្គក្នុងនោះមានវគ្គជម្រុះនិងវគ្គចែកពូលគឺចាប់ពីថ្ងៃទី17ខែកក្កដាឆ្នាំ2024ដល់ថ្ងៃទី21ខែឧសភាឆ្នាំ2025វគ្គជម្រុះនោះរួមមានក្រុមបាល់ទាត់យ៉ាង Elephant FC របស់ឡាវត្រូវប៉ះជាមួយនឹងព្រះខេនរីស្វ័យរៀងរបស់កម្ពុជាកាសូការបស់ប្រ៊ុយណេត្រូវប៉ះជាមួយនឹង Sen United របស់មីយ៉ាន់ម៉ាការប្រកួតនឹងធ្វើឡើងចំនួន2ជើងដោយជើងទី1នឹងធ្វើឡើងនៅថ្ងៃទី17ខែកក្កដានិងជើងទី2នឹងធ្វើឡើងនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024ចំណែកក្រុមដែលនៅចាំក្នុងពូលស្រាប់រួមមានពូល A មាន BG Pathum United របស់ថៃ Teren Ganu របស់ម៉ាឡេស៊ី PSM Makassar របស់ឥណ្ឌូនេស៊ីដូចឯថាញ់ហៅរបស់វៀតណាមក្រុមឈ្នះការប្រកួតជម្រុះទី1អាចជាយ៉ាង Elephant របស់ឡាវឬក៏ព្រះខេនរីស្វ័យរៀងរបស់កម្ពុជាក្រុមឈ្នះគូទី2អាចជាកាសូការបស់ប្រ៊ុយណេនិងត្រូវប៉ះជាមួយនឹង Sen United របស់មីយ៉ាន់ម៉ាចំណែកឯពូ B រួមមាន Buriram United របស់ថៃ Kuala Lumpur City របស់ម៉ាឡេស៊ី Koh Anh Hanoi របស់វៀតណាម Borneo របស់ឥណ្ឌូនេស៊ី Kaya FC Ailolo របស់ហ្វីលីពីននិង Lion City Salos របស់សិង្ហបុរីពានរង្វាន់ជើងឯកប្រចាំតំបន់អាស៊ានមួយនេះធ្លាប់រៀបចំចំនួន2លើករួចមកហើយដោយនៅឆ្នាំ2003ជើងឯកបានទៅលើក្រុមបាល់ទាត់ East Bengal របស់ឥណ្ឌាក្រោយយកឈ្នះលើក្រុមបាល់ទាត់ BEC Teo Sasana របស់ថៃនៅវគ្គដាច់ព្រាត់ក្នុងទីក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីហើយនៅឆ្នាំ2005ជើងឯកបានទៅលើក្រុមបាល់ទាត់ Tampines Rovers របស់សិង្ហបុរីក្រោយយកឈ្នះលើក្រុមបាល់ទាត់ Pahang FA របស់ម៉ាឡេស៊ីដោយលទ្ធផល 4-2 នៅក្នុងទីក្រុងបានដាសេរីពេកាវ៉ាន់ប្រទេសប្រ៊ុយណេចំណែកឯក្រុមតំណាងកម្ពុជាចូលរួមនៅឆ្នាំ2003គឺក្រុមសាមាត់យូណៃតេដបច្ចុប្បន្នគឺក្រុមភ្នំពេញក្រោនហើយនៅឆ្នាំ2015ចូលរួមដោយក្រុមបាល់ទាត់ Naga Cup ដែលបច្ចុប្បន្នគឺជាក្រុមបាល់ទាត់ Naga World